ជនសង្ស័យ4នាក់ជាមុខសញ្ញាប្លន់យ៉ាងសកម្មក្នុងរាជធានីភ្នំពេញត្រូវបាននគរបាលឃាត់ខ្លួននិងធ្វើការបង្ហាញមុខជាសាធារណៈឱកាសពិសេសឱកាសពិសេសពីហាងលូម៉ូតូដុកកំភៈហាងលូម៉ូតូយើងខ្ញុំមានទិញលូម៉ូតូថ្មីមួយតឹងនិងមានសេវាកម្មបង់រំលោះម៉ូតូគ្រប់ប្រភេទដោយមិនមានប្រាក់កក់ដែលមានអាសយដ្ឋានតាមបណ្ដោយផ្លូវវែងស្រេងនៅខាងលិចធនាគារកាណាឌីយ៉ា100ម៉ែត្រទំនាក់ទំនងទូរស័ព្ទលេខ012 800 404 031 331 11 13 096 655 77 75ជនសង្ស័យ4នាក់ជាមុខសញ្ញាប្លន់យ៉ាងសកម្មនៅក្នុងរាជធានីភ្នំពេញត្រូវបាននគរបាលព្រហ្មទណ្ឌកម្រិតស្រាលសហការជាមួយអាជ្ញាធរមូលដ្ឋានឃាត់ខ្លួននិងធ្វើការបង្ហាញមុខជាសាធារណៈនៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនារសៀលថ្ងៃទី28ខែកញ្ញាឆ្នាំ2020រួចបន្តកសាងសំណុំរឿងបញ្ជូនខ្លួនជនសង្ស័យទៅអัยការអមសាលាដំបងរាជធានីភ្នំពេញចាត់ការតាមនីតិវិធីយោងតាមរបាយការណ៍របស់នគរបាលជំនាញបានឲ្យដឹងថាជនសង្ស័យទាំង4នាក់រួមមានទី1ឈ្មោះចិនរស្មីហៅមីភេទប្រុសអាយុ27ឆ្នាំមុខរបរលក់ដូរនិងស្នាក់នៅផ្ទះលេខ 10S ផ្លូវលេខ 65 ភូមិ 10 សង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញទី2ឈ្មោះឆែមសាក់សុគាហៅសាក់ភេទប្រុសអាយុ22ឆ្នាំមុខរបរលក់ដូរនិងស្នាក់នៅផ្ទះជួលផ្លូវរថភ្លើងភូមិបឹងសាឡាំងសង្កាត់រិស្សីកែវខណ្ឌរិស្សីកែវរាជធានីភ្នំពេញទី3ឈ្មោះសេនណាខិនភេទប្រុសអាយុ17ឆ្នាំមុខរបរដឹកអីវ៉ាន់និងស្នាក់នៅផ្ទះលេខ16ផ្លូវបេតុងភូមិបឹងសាឡាងសង្កាត់រិស្សីកែវខណ្ឌរិស្សីកែវរាជធានីភ្នំពេញនិងទី4ឈ្មោះលៀងរតនាហៅទូចភេទប្រុសអាយុ17ឆ្នាំមុខរបរលក់ដូរនិងស្នាក់នៅផ្ទះមិនចាំលេខផ្លូវលេខ99សង្កាត់រិស្សីកែវខណ្ឌរិស្សីកែវរាជធានីភ្នំពេញប្រភពដដាលបានឲ្យដឹងថាកាលពីវេលាម៉ោង 5:30 នាទីថ្ងៃទី23ខែកញ្ញាឆ្នាំ2020មានករណីអំពើលួចមានស្ថានទម្ងន់ទោសដោយសារការប្រព្រឹត្តអំពើហិង្សាដោយមានអាវុធខ្លីម៉ាក់59ឆក់ទូរស័ព្ទដៃម៉ាក់ Vivo និងកាន់អាវុធដោយគ្មានការអនុញ្ញាតប្រព្រឹត្តនៅចំណុចមុខផ្ទះលេខ 64E0 ផ្លូវលេខ128កែងផ្លូវ93ក្នុងភូមិ4សង្កាត់ផ្សារថ្មី2ខណ្ឌដូនពេញរាជធានីភ្នំពេញបង្កឡើងដោយជនសង្ស័យចំនួន3នាក់ជិះម៉ូតូចំនួន3គ្រឿងក្នុងពេលធ្វើសកម្មភាពឆក់ទូរស័ព្ទពីជនរងគ្រោះបានសម្រេចហើយម្ចាស់ម៉ូតូកង់3ដែលជនរងគ្រោះកំពុងជិះបានកាច់ចង្កូតម៉ូតូកង់3គៀម៉ូតូរបស់ជនសង្ស័យបណ្ដាលឲ្យដួលម៉ូតូរួចជនសង្ស័យរត់ចោលម៉ូតូរបស់ខ្លួនទៅឡើងជិះម៉ូតូជាមួយនឹងពួកម៉ាក់ដែលបានដកអាវុធខ្លីមួយដើមម៉ាក់ K59 កាន់នៅដៃជាស្រេចនាំគ្នាជិះម៉ូតូគេចខ្លួនបាត់អស់សូមបញ្ជាក់ផងដែរក្នុងប្រតិបត្តិការឃាត់ខ្លួនជនសង្ស័យធ្វើឡើងនៅវេលាម៉ោង 15:30 នាទីថ្ងៃទី26ខែកញ្ញាឆ្នាំ2020កម្លាំងជំនាញរបស់ការិយាល័យជំនាញស្រាវជ្រាវឃាត់ខ្លួនជនសង្ស័យជាបន្តបន្ទាប់ចំនួន4នាក់នៅចំណុចបន្ទប់លេខ999ផ្ទះសំណាក់កាកាផ្លូវវត្តទួលភូមិក្រោលគោសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌរិស្សីកែវរាជធានីភ្នំពេញដែលពាក់ព័ន្ធប្រព្រឹត្តបទល្មើសអំពើលួចមានស្ថានទម្ងន់ទោសឆក់ទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋកន្លងមកចំនួន3ករណីក្នុងរាជធានីភ្នំពេញករណីទី1អំពើលួចមានស្ថានទម្ងន់ទោសដោយសារការប្រព្រឹត្តអំពើហិង្សាដែលមានអាវុធខ្លីម៉ាក់ K59
ឆក់ទូរស័ព្ទដៃម៉ាក Vivo និងកាន់កាប់អាវុធដោយគ្មានការអនុញ្ញាតប្រព្រឹត្តកាលពីវេលាម៉ោង 5:30 នាទីថ្ងៃទី23ខែកញ្ញាឆ្នាំ2020នៅចំណុចមុខផ្ទះលេខ 64E0 ផ្លូវលេខ128កែងផ្លូវលេខ93ភូមិ4សង្កាត់ផ្សារថ្មី2ខណ្ឌដូនពេញរាជធានីភ្នំពេញករណីទី2អំពើលួចមានស្ថានទម្ងន់ទោសដោយសារការប្រព្រឹត្តអំពើហិង្សាឆក់កាបូបដៃពណ៌ខ្មៅប្រព្រឹត្តទៅកាលពីវេលាម៉ោង 6:20 នាទីថ្ងៃទី27ខែមិថុនាឆ្នាំ2020នៅចំណុចមុខហាងកាហ្វេប៉ោយប៉ែតផ្ទះលេខ18ផ្លូវលេខ242ភូមិ1សង្កាត់បឹងប្រលិតខណ្ឌ7មករារាជធានីភ្នំពេញករណីទី3អំពើលួចមានស្ថានទម្ងន់ទោសដោយសារការប្រព្រឹត្តអំពើហិង្សាឆក់ទូរស័ព្ទដៃប្រព្រឹត្តកាលពីវេលាម៉ោង 16:30 នាទីថ្ងៃទី5ខែឧសភាឆ្នាំ2020នៅចំណុចមុខផ្សារ TK ផ្ទះលេខ007ផ្លូវលេខ315ក្រុម32ភូមិ8សង្កាត់បឹងកក់1ខណ្ឌទួលគោករាជធានីភ្នំពេញឱកាសពិសេសឱកាសពិសេសពីហាងលូម៉ូតូដុកកំភៈហាងលូម៉ូតូយើងខ្ញុំមានទិញលូម៉ូតូថ្មីមួយតឹងនិងមានសេវាកម្មបង់រំលូម៉ូតូគ្រប់ប្រភេទដោយមិនមានប្រាក់កក់ដែលមានអាសយដ្ឋានតាមបណ្ដោយផ្លូវវែងស្រេងនៅខាងលិចធនាគារកាណាឌីយ៉ា100ម៉ែត្រទំនាក់ទំនងទូរស័ព្ទលេខ012 800 404 031 331 11 13 096 655 77 75